ឡងថ្ងៃនេះគាត់តាំងពីចាប់ផ្ដើមចម្លងសោតមានសោតមានពីធ្វើរំលីឋានមកហ្នឹងអ្នកស្រុកយើងនៅនឹងបានមកធូរធារគួសមតាំងពីនេះមកបើថាបានដេញចំណូលពីទុបពីអ្នកចម្លងហ្នឹងប្រាក់ចំណូលហ្នឹងក៏យកទៅដោះស្រាយចិញ្ចឹម តាមជីវភាពនឹងគ្រួសារហ្នឹងទៅមុខទៅភ័យគឺយើងប្រងនៅនឹងយើងអាងផ្សោតហើយដល់ពេលអស់ផ្សោតទៅភ័យនឹងទៅរកមុខអីទៀតទេ វានិយាយចំវាតកតងគ្នាទាំងអស់រឿងដើមឈើធម្មជាតិទាំងអស់នៅនៅយើងនឹង នៅក្នុងសហគមន៍ខ្ញុំនេះគឺជាជនភាគច្រើនរស់ជាកសិករជាអ្នកធ្វើស្រែអស់សំខាន់ណាស់ព្រោះអ្នកដែលនៅក្នុងតំបន់ខ្ញុំសំខាន់គឺគាត់ពឹងផ្អែកលើធម្មជាតិបានអង្គការ WWF គាត់ចូលមកហ្នឹងគឺតែធ្វើឲ្យកសិករយើងនៅនេះអាចរកបានអានផលប្រៃឈើដូចជាផ្ដៅជាមុខរបរបន្តបន្សំហ្នឹង របស់អង្គការហ្នឹងគឺគាត់ឲ្យធ្វើម៉េចកាប់ផ្ដៅឲ្យមានរដ្ឋភាពណាហ្នឹងចេះកាប់ឲ្យចេះការពារផ្ដៅឲ្យបានគង់វង្សអញ្ចឹងឲ្យយើងបានដកដកផលប្រៃឈើជារហូតទៅផ្ដៅយើងជាតរទៅអង្គការ WWF ហ្នឹងវាជួយក្នុងសហគមន៍ខ្ញុំក៏ដូចជាជួយនៅភូមិជិតជិតខាងដែរធ្វើឲ្យគាត់យល់ដឹងពីទីមួយគឺការកាប់បច្ចេកទេសកាប់ យើងទទួលអនុផលក្រែងតែយើងនឹងចេះថែរក្សាព្រៃមុន WS ដែលចូលទៅហ្នឹងប្រជាជននៅឃុំហ្នឹងគាត់ធ្វើតែស្រែចម្ការទេចាប៉ុន្តែដល់ពេល WS គាត់ចូលទៅគ្រប់គ្រងអញ្ចឹងទៅប្រជាជនយើងមានការងារធ្វើដូចជាគាត់ប្រមូលឃុំចាគាត់លក់មានបានតម្លៃខ្ពស់ចាហើយនឹងគាត់ចេះប្រមូលដល់និរន្តរភាព ចាគាត់ទទួលថវិកាពីឃុំហ្នឹងគាត់យកទៅផ្គត់ផ្គង់ក្នុងគ្រួសារគាត់ចាជួយព្រោះទីមួយគឺកាត់បន្ថយភាពក្រីក្ររបស់ប្រជាជនក្នុងភូមិឃុំចាទីពីរទៀតយើងអាចជួយថែរក្សាព្រៃចា ខ្ញុំសប្បាយចិត្តក្នុងការជ្រុំជ្រែងរបស់ WWF គាត់ជ្រុំជ្រែងនៅគ្រប់ជំហានអ្វីៗទាំងអស់ទោះបីជាឧបសគ្គយ៉ាងណាក៏ដោយគឺ WS គាត់មានការជ្រុំជ្រែងជាបន្តបន្តបាទអញ្ចឹងពួកយើងខ្ញុំមានការពេញចិត្តក្នុងការផ្ដល់នៅបញ្ហាផ្សេងៗគឺ WS គាត់ជួយដំណើរការនិងជួយជ្រុំជ្រែងក្នុងការដោះស្រាយនៅបញ្ហា អង្គការនឹងគាត់ជួយឲ្យសហគមន៍ដើម្បីកុំឲ្យគាត់កັບចការទ្រឹមទ្រានចរានកន្លែងពេកព្រោះអីគាត់ឲ្យបង្កើតសហគមន៍នឹងដើម្បីឲ្យមានភ្ញៀវគាត់ចូលមកដើម្បីឲ្យយើងនិយាយរួមទៅយើងរលុយកាត់រលុយជាមួយភ្ញៀវគាត់មកកន្លែងហ្នឹងគាត់មករៀនពី ដោយថាពេលគាត់មកស្នាក់នៅហ្នឹងគាត់ចង់មើលថាប្រជាជនកាលពី WWF គាត់អត់ទាន់បង្កើតហើយចាប្រជាជនគាត់នៅក្នុងភូមិហ្នឹងគាត់អាចយល់ដឹងពីទេសចរដល់ពេលអញ្ចឹងទៅគាត់អាចការពារព្រៃឈើហាមឃាត់ដើម្បីកុំឲ្យគេកាប់ទន្ទ្រានព្រៃឈើដើម្បីទៀតបានតែតែមកញ៉ាំមួយញ៉ាំបណ្ដា Thank you.
ពីភ្ញៀវគាត់ទេសចូលគាត់មកដល់កន្លែង ecotourism កន្លែងខ្ញុំនេះខ្ញុំអាចនាំគាត់ទៅមើលព្រៃហើយទៅមើលជ្រោះជ្រោកដងអូកន្លែងនៅនេះមានសត្វព្រៃសត្វឆ្លាបជាដើមអានោះពីមុនអញ្ចឹងទៅពីជនក្នុងភូមិគាត់អត់មានមុខរបរគាត់ពឹងប្រោបបបាញ់សត្វទៅកាប់ចការហើយនឹងរវោឬក៏បេះបន្លែជាផ្សេងតែឥឡូវមានខាងទីចោលនេះគាត់អញ្ចឹងពេលបានកម្រៃពីទីចោលទី1ចង់ឲ្យយើងថែរក្សាធនធានធម្មជាតិដូចជាព្រៃឈើនិងសត្វព្រៃជាដើមណា